ហើយនឹងពណ៌ឆាករបស់យើង ចា បាទ មានគ្រប់ពណ៌ចម្រុះពណ៌ដ៏ស្រស់ស្អាតថ្ងៃនេះមានគណៈកម្មការពិសេសម្នាក់គាត់អត់អីណាគណៈកម្មការមួយហ្នឹង អត់អីទេនិយាយចំមើលតែកាមេរ៉ាចាប់បាន ចាប់កាមេរ៉ាចាប់គណៈកម្មការមួយរូបពាក់អាវពណ៌លឿងពាក់វ៉ែនតាទៀតគាត់ជាខ្មែរអត់ ថាសម្គាល់គាត់គឺជាគណៈកម្មការប្រចាំនៃកម្មវិធីរបស់យើងឬក៏ជាមនុស្សថ្មី ថ្មីតាខ្ញុំមិនដែលឃើញគាត់ពីមុនមកទេយើងដំណើរការកម្មវិធី2ឆ្នាំហើយ បាទមែនតាឧស្សាហ៍ម្នាក់ស្រីហ្នឹង ចា និយាយមែនតា ចេះខ្មែរអត់តើបើស្គាល់គាត់នៅណាហៅគាត់មកណាស្គាល់គាត់នៅណាមិនចិញ្ចឹមគាត់មកកម្មវិធីយើង តាមពិតដោយសារគណៈកម្មការរបស់យើងមាន Photo City អវត្តមានអញ្ចឹងខ្ញុំអញ្ជើញគណៈកម្មការហ្នឹងមកបុគ្គលិកឆាកហ្នឹង នេះរៀបឆាក អូចឹងគាត់យកលុយហ៎ ចំណេញលុយកម្មវិធីយើងឲ្យគាត់ឡើងលើវេទិការបស់យើងទៅពួកគាត់អ្នករៀបឆាកមិនចាំជាបុគ្គលិកឆាកចាំទេប្រពន្ធរបស់អ្នករៀបឆាក ដល់ជំរាបសួរគាត់ពីចង្វាជំរាបសួរបងស្រី បាទជំរាបសួរបងស្រីគីគីឡូ ឈ្មោះគេឈ្មោះជីគីឡូមិន គីគីឡូ គីគីឡូ ចាជំរាបសួរបងអូនទាំងពីរ សម្លេងដូចធ្លាប់ស្គាល់ ចាបងស្រីឈ្មោះអ្វីដែរទៅ ចាបងស្រីឈ្មោះអ្នកយ៉ាត អ្នកយ៉ាតចាហើយថ្ងៃនេះ យ៉ាតនៅផ្ទះម្ដុំហើយយ៉ា អូយអត់ទេតាអូតែខ្លួនស្រៀងណាច្រឡំចាហើយថ្ងៃនេះសុខសប្បាយទេ ចានេះខ្ញុំសុខសប្បាយតាមពណ៌អាវនេះខ្ញុំ បាទអីចុះខ្ញុំសុំសួរអ្នកស្រីមួយថាតើចំនួនបុរសមានការថយចុះឬក៏ការកើនឡើងដែរ ចានៅនេះមានការកើនឡើងចា បុរសអីគេ ចា ចំនួនបុរសអីគេដែរ អ្នកដែលធ្វើការខាងសំណង់បងហ្នឹងចាព្រោះថាបងជាងម៉ៅការសំណង់ ចាហើយពេលរាល់ថ្ងៃទៅធ្វើការជាងម៉ៅការសំណង់នេះបងពាក់អាវបែបយេយេចឹងដែរបង អូអត់ទេអូនគឺថាបងពាក់តាមធម្មតាព្រោះសំណង់បងនេះគឺត្រូវប្រើឈើច្រើនជាមួយនឹងกระดาษច្រើនចាគឺចាបងផលិតផ្ទះដុតខ្មោចចាផ្ទះសម្រាប់ដុតសែនដូនតា ចា fashion អ្នកបងថ្ងៃនេះស្អាតដល់សំបាយខ្នងតិចមើលដូច fashion ស្អាតមែនទេ ម៉ូតអាវខាងក្រោយវ៉ាវ ដល់តែងាកមើលបងជាតិក្អួត បង ស្បែកខ្នងដូចកបីខ្ញុំថាអត់ចង់និយាយសោះ ចាសុំទោសបងស្រីបងមានប្រសាសន៍ទៅកាន់ទស្សនិកជនបន្តិច អូមានប្រសាសន៍ទៀតនិយាយទៅអី ចាអស់បងថ្លៃធ្នូបងស្រី ចាថ្លៃធ្នូពេលអាវអត់រូប ចាអអត់មានរូបទេគឺចំហអញ្ចឹងព្រោះថាក្តៅខែហ្នឹង ព្រោះអាវហ្នឹងគេកាត់ free ឲ្យទេចាគេសល់កណាត់ជាជាគេសល់កណាត់ជាជាគេខ្ជិលបោះចោលគេខ្ជិលបោះចោលធុងសម្រាមគេហត់ពេកគេកាត់ឲ្យទៅ អូចាបងស្រីសូត្រនេះគឺជាសូត្រសូត្រដែលល្អដែលនាំចូលចាគឺការរចនាពីខ្មែរសម័យថ្មីចាជាពិសេសសូត្រនេះចាគឺដង្កូវនាងហ្នឹងចាគឺអាយុជាង300ឆ្នាំក្នុងមួយក្បាលចា តាមធម្មតាសូត្រធ្វើពីដង្កូវនាងតែសូត្រដែលអ្នកបងកំពុងពាក់នេះធ្វើពីជន្លេន ចាបងស្រីថាមិនថា ទៅអ្នកបង ចា ឥឡូវស្ដាប់ស្ដាប់គាត់និយាយឲ្យអស់ទៅហើយចាំយើងនិយាយ ឥឡូវយើងបាច់ថាបែបគេអ្នកត្រឹមត្រូវមិនអ្នកគ្នាយើងអីចឹង ចាត្រឹមត្រូវចាខ្ញុំសុំនិយាយតិចចាបងអូន និយាយសុំទោសណាអ្នកអ្នកបងចាខ្ញុំសុំទោសខ្ញុំសុំកាន់បន្តិចអ្នកបងពាក់វ៉ែនតាអញ្ចឹងថែមមួកតិចទៅគេលោកគេផ្សារដៃខ្ទាតភ្លើងចូលព្រោះដូចវ៉ែនតាផ្សារដៃ ចានៅក្នុងស្ទូឌីយោយើងអត់មានអ្នកណាផ្សារទេ បើសិនជាខ្ញុំមានការសម្ដីជ្រុលជ្រួអីខ្ញុំសូមអភ័យទោសពីបងស្រីបងស្រីពាក់កៅអៅថ្ងៃនេះសមណាស់ពាក់សក់អញ្ចឹងលាបមាត់អញ្ចឹងបងស្រីដូចផ្សោតពាក់បន្តាបង ចាមិនអីទេបងស្រីបងស្រីសូមអភ័យទោសបងស្រីអញ្ចឹងចាបងស្រីថាទៀតក៏បងអត់ថាអីដែរចាព្រោះថាសុំទោសមុន ចាបងសុំទោស ចានេះខ្ញុំក៏សូមចាជម្រាបសួរវត្តមាន នេះដើរតែមាត់ទលេគាត់កាន់ខ្សែតី មកគេថាស្រីបិទមាត់សិនអត់តន់ណែនាំទេចាបងស្រីចាសូមជម្រាបសួរ វត្តមានខ្លះតិចមើលរបៀបជំរាបសួរទៅស្រីចរិតអីដូចអត់ high class ហ៎ ដែលបានតាមដានកម្មវិធីចាពេញចិត្តឬអត់វគ្គ2នេះ បញ្ចេញគឺអលការគេឃើញផង ចានៅក្នុងរាត្រីនេះចាគឺថាហើយនេះខ្ញុំសូមថ្លែងអំណរគុណដល់ប៊ុលហ្គារីដែលបានផ្ដល់ជាគ្រឿងអលង្ការរបស់ ចាចាសូមកាត់តិចអលង្ការទាំងអស់នេះគឺឧបត្ថម្ភពីនាងខ្ញុំផ្ទាល់តែម្ដងចាហើយនាងខ្ញុំមិនចានទៅយកឲ្យទៀតសួរខ្ញុំតែបងតោខ្ញុំសុំទោសខ្ញុំអត់បានយកខ្សែកនិងកវលមកហើយខ្ញុំកាត់អាវនេះវាតម្រូវពាក់កវលវែងខ្ញុំថា នៅទៅរមើលធុងកវលបងនៅគៀនធុងបាសទៅហើយធុងកវលអស់នេះគឺថាបងសុទ្ធសឹងតែបោះចោលអស់ទៅហើយ ចោលគេលួចទៀត ចា អញ្ចឹងវេនតានេះគឺខ្ញុំសូមឲ្យម្ចាស់ដើមគេវិញដែរចាគឺកញ្ញាខៀវសានសាណាចាលេងខ្ចីគេទៀតហើយចាធ្វើថ្លៃធ្នូសំនឹងចរិត បាទ ហើយបច្ចេកចរិតពិតគេដឹងហើយគឺសិតតែជារបស់ខ្ចីលើចាប់ផ្ដើមប្រមូលរបស់ដែលខ្ចីគេទាំងអស់ដល់ប្រមូលឲ្យបងតោ តាបសាណា តាសាណាតក់នេះខ្ចីបងជាតិអាវនេះខ្ចីបងជីដោះខ្ចីទាំងអស់ អីបងជីពីអាវហ្នឹងដែរ ចិត្ត អស់និយាយហ្មងទៅនិយាយមួយម៉ាត់ហ្នឹងមក ចានាងខ្ញុំស្អាតប៉ុណ្ណឹង ឯងបងជីពេកហើយ នាងខ្ញុំស្អាតអញ្ចឹងដល់ពេលបងជីដាក់ពណ៌អញ្ចឹងមិនសមនឹងមុខគាត់ណា ព្រោះចេះព្រោះតោះថាងអាវភ្លេចដាក់រូតដោយថាប្រញាប់យកមកហើយខ្ញុំនិយាយត្រង់មកកម្មវិធីនេះខ្ញុំតែកាត់សក់ បាទ ខ្ញុំដេកលក់ណាដេកលក់ឡើងវាដាប់ឡើងឆែបវាជ្រុលកន្ត្រៃ ជួនកាលជាងគេគុំបងឯងណាពួកបងឯងមកកាត់ជើងមុនឲ្យលុយដល់ចឹងទៅគេគុំគេកាត់ចឹងតិចទៅកាត់លុយពីមុន ភ្ញាក់ឡើងឆតអស់ម្ដុំមកហើយនឹងធ្វើមិន តែបងជីនិយាយសុំទោសលោកឪពុកអ្នកកាត់ខោអាវឲ្យមែនលោក BIG បាទបាទ ហើយចុះមិនក៏អត់បានវាស់រៀងកូនហើយតិចផ្ទុះលេវត្រូវរលីនគ្រោះថ្នាក់ណាចា អញ្ចឹងមានអាវខ្ញុំខាងដែរបើថាផ្ទុះលេវទៅហូបផ្ទុះលេវវិញ ចានេះខ្ញុំដឹងតែនេះខ្ញុំក្បាលពោះធំចានេះខ្ញុំកាត់ក្អៅតម្រូវឲ្យរលុងរលុងដើម្បីដើម្បីកុំឲ្យផ្ទុះលេវ អ្នកបងខ្ញុំសុំសំណូមពរអ្នកបងច្រៀងមួយបទបានទេ បទអីគេដែរអូន បឹងកវ៉ាន់សូឡូ អូចាបងជិតចិត្តមែនទេ ចា ចាសូមជើញ សូមច្រៀងបទនេះអ្នកបងឡើងឈរតែម្ដង ចាអូឈរទៀតណាអូន ចា កែងចា អ្នកបងឲ្យ ពេល លុយ ច្រៀងត្រូវប្រវល់ខ្នងឲ្យគេឃើញម៉ូតអាវ អ្នកបង លេវយើងផងណា បែតឲ្យចេញមកតែ2ម៉ោងឯងហើយយកទៅវិញឯង សុំស្ងាត់នេះខ្ញុំច្រៀងចាបងប្អូនបិទមាត់ អត់ពោះផង បិទមាត់បិទមាត់តោះគេឲ្យយើងស្ងាត់ហើយ អ្នកបងខ្ញុំលឺផ្សាយព័ត៌មានថាខ្ចប់ជួសមកប្រចាំទៅសោះ Bengawan Solo Jindet kom de dat we អ្នកបងមេក្របែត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 មកយកអ្នកជំងឺបែតមកយកអ្នកជំងឺ អូនិយាយពីថារៀងរាល់សប្តាហ៍ក៏ទៅមានប្លែកប្លែករលីន អ្នកបងពេលឯងអ្នកបងគាត់បញ្ចេញសម្លេងសូសៀងរបស់គាត់គឺពីរោះមែនតែន ចាអត់ទេអូនបងច្រៀងតាមសម្លេងបងបងអត់បានទៅបញ្ចេញនៅប៉ោតសៀង ទេអត់ទេខ្ញុំស្រឡាញ់សម្លេងអ្នកបងពេលដែលអ្នកបងច្រៀងបឹងកាវ៉ាន់សូឡូខ្លាចខ្មាស់គេមីក្រូឆ្ងាយពេកហេតុអីនៅលឺសម្លេងចឹងទាញមីក្រូខ្ញុំ ចូលលេងគាត់តែដប្រោបឯងបឹងកាវ៉ាន់សូលូ ចាព្រោះថាចង្កែដង្ហើមរបស់យើងគឺ មិនបានចឹងមិន ចាពេលអូសទៅឲ្យវាស្ដាប់ទៅស្រទន់ ចាឥឡូវសូមឲ្យគណៈកម្មការរបស់យើងចាបន្តទៀត អូអត់ទាន់ណែនាំខ្លួនផងណា ឥឡូវម្លងមកឯងមកមួយទៅនិយាយច្រើនណាបងជាតិ សូមជើញ ជំរាបសួរអស់លោកស្រីអ្នកនាងកញ្ញាប្រិយមិត្តទូរទស្សនិកជនសូមទោសនិយាយលឿនទេបានគេនិយាយតទៀតលើអត់ទេប្លែកនៅក្នុងសប្តាហ៍រៀងរាល់សប្តាហ៍គឺប្រិយមិត្តទូរទស្សនិកជនបានសប្បាយរីករាយចាពេញមួយដូចថាប្រហែលមក3ម៉ោងណាកម្មវិធី3ម៉ោងពេញដែលបងប្អូនយើងបានសប្បាយរីករាយធម្មតាការងារអ្វីមួយដែលជោគជ័យមិនមែនមានតែម្នាក់ឯងដែលយើងអាចធ្វើបានតែយើងរួមគ្នាទាំងអស់គ្នាចាទាំងអស់ហើយនឹងបងប្អូនទាំងអស់ដែលគាំទ្រធ្វើឲ្យកម្មវិធីពេញចិត្តឬអត់វគ្គ2ទទួលបាននូវភាពជោគជ័យសូមផ្ដល់ជាសម្លេងទាំងដៃឲ្យគាំទ្របន្តទៀតសូមអរគុណ ចាឥឡូវបងជីម្ដង បាទខ្ញុំបាទបាទខ្ញុំបាទក៏សូមជម្រាបសួរទៅដល់បងប្អូនទស្សនិកជនដែលកំពុងតាមដានទស្សនាកម្មវិធីពេញចិត្តឬអត់ហើយថ្ងៃនេះខ្ញុំបាទមកជំនួសបាទបងអត់សិដ្ឋាបាទពីសប្តាហ៍ហើយបាទសូមជូនពរឲ្យបងឆាប់ជាបងណាត្រឡប់មកវិញបំពេញការងារជាបន្តទៀត ចាហើយបងមានអារម្មណ៍មិនដែរត្រូវរលីនលួចអាវយកទៅពាក់ អត់ទេរលីនពាក់អាវនឹងស្រៀងខ្ញុំកាលនៅពីតូចបាទនឹងអាវម៉ាក់ដាក់អាដោះគោពេលយើងបើដោះគោខ្លាចវាកពុបដូច ចានេះខ្ញុំសង្ឃឹមថាពេលនេះខ្ញុំធំឡើងអាចនឹងមានអ្នកបន្តវងតកូលដូចបងអញ្ចឹងណាចាព្រោះថាឥឡូវនេះអត់ទាន់មានទេចាដោយសារតែនេះខ្ញុំពោពោះដែរប៉ុន្តែឥឡូវនេះគឺពោពោះ3ឆ្នាំ4ខែហើយចាណាចាពោពោះ3ឆ្នាំ6ខែចានេះខ្ញុំខ្វះ2ខែទៀតចាខ្វះ2ខែទៀត មកជួយតចេញមកចេញអីទៅ កូននេះខ្ញុំមកស្អីចង់មកប្តីហ្មង កូនខាត់អើកូន ហើយកាត់រកឪវាអត់ ចា កាត់រកឪកាត់រកម៉ែ កាត់រកឪផងកាត់រកម៉ែផង អូកាត់បានទាំងពីរណា ចា បើឪពួកឪច្រើនពេកយោបង ចាឪមកចាហៀងនេះមកដូចអឺ បងអញ្ចឹងណា បាទ និយាយចឹងថ្ងៃហ្នឹងយើងមានតារាកិត្តិយសអត់ ចា មានអត់អត់មានចឹងយើងជួបតារាកិត្តិយសសិនណា មិនតន់ទេគេកាត់សិនតា ចាកាត់សិនណា ចា អូយធ្វើចឹងដូចមួយឈួតនៅចិត្តផ្ទះខ្ញុំម៉េះ ទេបងឯងសបោមនុស្សឈួតម៉េះ បងមានតែបងមួយទេអត់ ចឹងតែសម្រាប់ឈួតចឹង ហើយហើយអ្នកឈួតមុខស្រៀងស្រៀងរ៉ូលីនហ្នឹងតាមមុខខុសពីរ៉ូលីនគេអត់ឈួតហ្មង មីងមួយជាប់ផ្ទះហ្នឹងមែនអូយអ្នកមីងអើយនៅជាប់ផ្ទះបងតុគាត់ថាពួកមីងឈួតខ្ញុំពិបាកចិត្តណាស់នេះ តែតែបើគេគ្មានមុខអត់ដូចរ៉ូលីនណាគឺគេអត់ឈួតទេតែអ្នកណាមុខដូចរ៉ូលីនគឺឈួតហ្មង នេះ ឥឡូវនិយាយរឿងឈួតឈួតខ្ញុំមានរឿងមួយ បាទ ចា ព្រោះសមាគមគេគេត្រូវការមនុស្សឈួតនោះចូលទៅច្រើនអញ្ចឹងអត់មានអ្នកគ្រប់គ្រងអត់មានប្រធានក្រុមអញ្ចឹងគេត្រូវការជ្រើសរើសប្រធានក្រុម ចា ហើយអញ្ចឹងក៏គេធ្វើកម្មវិធីមួយជួបជុំគ្នាអ្នកដែលព្យាបាលនៅក្នុងមជ្ឈមណ្ឌលនោះមកជុំគ្នាដើម្បីគេសួរអ្នកណារៀងជាសះស្បើយឲ្យធ្វើប្រធានក្រុម អូចាចា អញ្ចឹងទៅក៏គេចាប់ដើមមកប្រជុំហើយគេសួរគេលើកខ្ចីវ៉ែនតាទី 500បង បាទអញ្ចឹងគេលើករបស់នេះឡើងគេសួរ បាទ នេះនេះរបស់អី អាហ្នឹងឆ្លើ ហើយលេងម្នាក់មួយឈរនៅខាងក្រោយគេលើកដៃខ្ញុំសុំឆ្លើយរបស់អីគេនេះគឺជាវ៉ែនតាអូល្អប្រធានក្រុមទី1មកឈរខាងនេះ ចា ព្រោះគេឆ្លើយត្រូវហ៎ ចា បាទ ហើយលើកមកម្ដងទៀតហើយនេះស្អីគេពីណាស្គាល់នេះគឺជាផ្លាកពេញចិត្តមានអ្នកមួយទៀតឈរខាងនោះគេលើកដៃឆ្លើយដែរអូល្អប្រធានក្រុមទី2 ជាហើយ ហើយតនៅជាតពេលលើកទី3គេលើកអាសម្រាប់អីគេចាស់ចាស់គាត់ចំណាំអឺ បុកស្លា ហ្នឹងហើយនេះប្រធានក្រុមទី3 ចាំតែចូលសើបងជីចូលហើយ ប្រធានក្រុមទី3នៅទីកន្លែងនេះបាទ ចាតែ ឆ្ងល់ដែរហើយមិនតែលេងលេងតាំងពីនៅបាត់ធម្មសឹកអីតាំងពីនៅអនុវិទ្យាល័យណាតែចាញ់បោក ចានេះហើយហើយគាត់ប្រធានក្រុមទី និយាយទៅតាំងទម្លាប់ចាញ់បោកប្រុសតាំងពីក្មេងរហូតអត់ដែរឆ្ងា អីគេយ៉ាប់ អីរឿងរឿងដូចគ្នារឿងអីដែលគូទ្វីហ៎ ចា នៅក្នុងមន្ទីរពេទ្យឈួតគេចង់ដឹងថាអ្នកណាគេដែលជា ចា ហើយដល់ពេលជាដុកទ័រហ្នឹងគេគូរូបទ្វីអីចេះ បាទ រូបទ្វីឲ្យបិទទ្វីចាដល់ពេលឲ្យស្រែកឲ្យចាញ់រត់ចាញ់អ្នកខ្លះគឺខំរត់ចាញ់អូរត់ចាញ់រត់ចាញ់អាមួយទៀតគេអត់គេរត់ទេអង្គុយកៅអីលើអង្គុយកៅអីលើកៅអីហ៎សោយហាហាហាពួកអានេះសើពួកឈួតទាំងអស់ហាហាដល់ពេលដុកទ័រសួរហើយមិនកុំរត់ចាញ់រត់ស្អីស្អីបើសោនៅខ្ញុំហ៎សោណាបើគេគូបើគូរូបផងអីបើនៅថាឈួតមែនតើហ្មង អ្នកអង្គុយនៅបង្តុ អង្គុយពីរអ្នកយើងហ្នឹង អរគុណគណៈកម្មការទាំងអស់ជួបគ្នាវគ្គក្រោយជាបន្តទៀតអញ្ញាសម្រាប់បន្តិចសិន